បាទលោកអ្នកនាងជាទីមេត្រីសង្គមស៊ីវិលលើកឡើងថារបបក្រុងភ្នំពេញគួរមានវិធានការបន្ថែមដើម្បីទប់ស្កាត់គ្រោះថ្នាក់ដោយសារការពុលដែលបង្កឡើងម្ដងហើយម្ដងទៀតនៅខេត្តក្រចេះការលើកឡើងនេះបន្ទាប់ពីកើតករណីពុលស្រាសមានជាថ្មីឡើងវិញនៅស្រុកសម្បូរខេត្តក្រចេះនិងបណ្ដាលឲ្យមនុស្ស5នាក់និងជិត80នាក់មានអាការៈពុលប្រសពទោះមានមនុស្ស5នាក់ស្លាប់និង80នាក់ទៀតមានអាការៈពុលប្រធានអង្គការសម្ព័ន្ធគណនេយ្យសង្គមកម្ពុជាលោកសនជ័យថារបបក្រុងភ្នំពេញគួរគិតគូរលើវិធានការចំនួន3ដែលចាំបាច់សម្រាប់បង្ការនិងជួយដល់ពលរដ្ឋពីការពុលនេះគឺប្រព័ន្ធជួយអន្តរាគមន៍បន្ទាន់ណាតាមរយៈភ្នាក់ងារស្ដារសេវាសុខភាពដូចជំរុញសុខភាពជាដើមត្រូវរៀបប្រព័ន្ធមួយដើម្បីជួយទីគឺត្រូវឲ្យវាមានការយល់ដឹងអំពីការថែទាំសុខភាពជាពិសេសការបង្ការខ្លួនពីការពុលពីព្រោះអីប្រជាប្រដ្ឋយើងសប្តាហ៍នេះមិនត្រឹមតែខែកទេទេសម្រាប់ការព្រៃទេគឺការរស់នៅរបស់គាត់នឹងនៅស្ថិតនៅក្នុងអនិច្ចភាពងាយរងគ្រោះខ្លាំងណាស់ពិសេសតើតើចំណីអាហារជាដើមហើយបញ្ហាទី3រដ្ឋត្រូវមានជាការជួយបន្តទៅជាមជ្ឈបាយដឹកជញ្ជូនមជ្ឈបាយប្រើប្រាស់ឆ្នាំការពារកុំឲ្យជាដំណាក់កាលពុលណាបាទលោកបន្ថែមថាករណីពុលនៅខេត្តក្រចេះនេះគឺជាបទពិសោធន៍មួយដែលឆ្លុះបញ្ចាំងឲ្យឃើញថាវិធានការរបស់របបក្រុងភ្នំពេញមិនទាន់ត្រូវបានកែលម្អនៅឡើយលោកបានហៅខេត្តក្រចេះថាជាខេត្តដែលងាយរងគ្រោះក្នុងការពុលរហូតដល់ស្លាប់នេះជាងគេនៅថ្ងៃទី24ខែតុលាមន្ទីរឧស្សាហកម្មនិងសិប្បកម្មខេត្តក្រចេះបានសម្រេចផ្អាកអាជីវកម្មផលិតស្រាសជាង400កន្លែងនិងឈានទៅដល់ការបិទអាជីវកម្មស្រាសនេះបន្ថែមទៀតដែលមានជាង700ទីតាំងបាទទោះជាយ៉ាងនេះក្តីលោកសនជ័យយល់ថានេះគ្រាន់តែជាវិធានការដំបូងប៉ុណ្ណោះលោកថារបបក្រុងភ្នំពេញគួរយកខេត្តនេះជាគោលដើម្បីធ្វើការស្រាវជ្រាវបង្ការកុំឲ្យករណីនេះនៅតែបន្តកើតមាននៅកម្ពុជាលោកស្នើដល់របបក្រុងភ្នំពេញឲ្យពិនិត្យលើវត្ថុធាតុដើមសម្រាប់ផលិតស្រាដែលគេនាំចូលមកពីប្រទេសវៀតណាមលោកថាប្រសិនបើមានការសង្ស័យថាវត្ថុធាតុដើមសម្រាប់ផលិតស្រានាំចូលពីប្រទេសវៀតណាមនេះមានចំណុចគួរឲ្យសង្ស័យនោះត្រូវផ្អាកការនាំចូលដើម្បីកុំឲ្យករណីពុលស្រាសនេះកើតឡើងតទៅទៀតបាទលោកនេះជាទីមេត្រីការប៉ះទង្គិចហិង្សារវាងសមត្ថកិច្ចនិងក្រុមពលរដ្ឋដែលតវ៉ារោគដំណោះស្រាយទំនាស់ដីធ្លីបានបណ្ដាលឲ្យស្ត្រី2នាក់ដួលស្លាប់នៅព្រឹកថ្ងៃពុធទី24ខែតុលាតំណាងពលរដ្ឋមានចំនួនដីធ្លីលោកផិនធីអះអាងថាមូលហេតុនៃការប៉ះទង្គិចគ្នានោះដោយសារមានពលរដ្ឋប្រមាណជិត200នាក់នាំគ្នាដើរថ្មើរជើងចេញពីវត្តសាមគ្គីរាំងសីទៅតវ៉ាសុំដំណោះស្រាយដីធ្លីនៅមុខភូមិគ្រឹះលោកហ៊ុនសែនក្បែរវិមានឯករាជ្យក៏ប៉ុន្តែត្រូវបានអាជ្ញាធរជាច្រើនអ្នករារាំងក្រោមហេតុផលថាប៉ះពាល់សណ្ដាប់ធ្នាប់និងបង្វែរឲ្យពួកគាត់ទៅរកដំណោះស្រាយពីក្រសួងរៀបចំដែនដីវិញលោកបន្ថែមថាក្រោយការតវ៉ានិងការប៉ះទង្គិចគ្នាមួយប្រាវនោះរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីលោកជាសុផារ៉ាបានហៅតំណាងពលរដ្ឋទៅជួបចរចាហើយព្រមធ្វើលិខិតសន្យាចុះពីនិតដោះស្រាយចំនួនដីធ្លីជូនប្រជាពលរដ្ឋចាប់ពីថ្ងៃទី25ខែតុលាប្រធានគ្រប់គ្រងផ្នែកអង្កេតអង្ការលីកាដូលោកអំសំអាតមានប្រសាសន៍ថាលោកនៅតែមានការព្រួយបារម្ភព្រោះការសន្យាដើម្បីឲ្យពួកគាត់វិលត្រឡប់ទៅវិញនេះច្រើនដងហើយប៉ុន្តែនៅមានដំណោះស្រាយរហូតធ្វើឲ្យពួកគាត់បាត់បង់ទំនុកចិត្តយ៉ាងខ្លាំងលោកបន្តថាការសន្យាលើកនេះប្រសិនបើក្រសួងរៀបចំដែនដីដោះស្រាយបានលទ្ធផលជាបន្តបន្ទាប់នោះគឺជារឿងល្អប៉ុន្តែលោកបារម្ភខ្លាំងមិនមានលទ្ធផលហើយធ្វើឲ្យពលរដ្ឋតវ៉ាលើក្រោយកាន់តែពុះកញ្ជ្រួលខ្លាំងប្រជាពលរដ្ឋសង្ឃឹមថាក្រសួងដែនដីនិងរដ្ឋបាលខេត្តក្រចេះនឹងដោះស្រាយតាមការសន្យាឲ្យបានលឿននិងឲ្យមានយុត្តិធម៌សម្រាប់ពួកគាត់ព្រោះពួកគាត់ពិតជាខ្វះខាតដីរស់នៅនិងបង្កបង្កើនផលទន្ទឹមគ្នានេះប្រជាពលរដ្ឋអះអាងថាប្រសិនបើអាជ្ញាធរមានចេតនាភូតកុហកពួកគាត់ដោយលើកមុនពួកគាត់គ្មានជម្រើសអ្វីផ្សេងក្រៅតែពីនាំគ្នាឡើងមកតវ៉ាទ្រង់ទ្រីធំនៅទីក្រុងភ្នំពេញជាថ្មីម្ដងទៀតនោះឡើយ
បាទសង្គមស៊ីវិលសម្ដែងការព្រួយបារម្ភថាពលករខ្មែររាប់ពាន់នាក់រត់ដែលរបបក្រុងភ្នំពេញគ្រោងបញ្ជូនទៅប្រទេសគុយវ៉េតអាចជួបប្រទះនឹងការរំលោភសិទ្ធិការងារនិងសិទ្ធិមនុស្សដោយសារតែប្រទេសនេះមិនទាន់មានលក្ខខណ្ឌការងារល្អប្រសើរនៅឡើយការព្រួយបារម្ភនេះគឺនៅក្រោយលោកអ៊ិតសំហេងរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈថ្លែងថាកម្ពុជានឹងរៀបចំកម្លាំងពលកម្មរបស់ខ្លួនដែលបានជ្រើសរើសគ្រប់លក្ខខណ្ឌចំនួន 5,000 នាក់ជាលើកដំបូងទៅបម្រើការងារនៅប្រទេសគុយវ៉េតដើម្បីទៅធ្វើការផ្នែកសេវាកម្មឧស្សាហកម្មនិងកសិកម្មមន្ត្រីកម្មវិធីនៃមជ្ឈមណ្ឌលសម្ព័ន្ធការងារនិងសិទ្ធិមនុស្សលោកឌីធេហូយ៉ាសម្ដែងក្តីបារម្ភថាពលករខ្មែរអាចប្រឈមបញ្ហាមួយចំនួនដោយសារតែប្រទេសគុយវ៉េតស្ថិតនៅក្នុងតំបន់មជ្ឈមបូព៌ាឆ្ងាយនិងមានលក្ខណៈប្រពៃណីវប្បធម៌សាសនាខុសគ្នាខ្លាំងពីកម្ពុជាជាពិសេសប្រទេសតំបន់នោះភាគច្រើនមានរបៀបដឹកនាំតាមបែបសង្គមនិយមឬរាជានិយមផ្ដាច់ការនឹងមិនមានអង្គការសិទ្ធិមនុស្សនោះទេម្យ៉ាងវិញទៀតលោកមិនទាន់ទុកចិត្តថាប្រទេសនេះអាចគោរពលក្ខខណ្ឌការងារបានល្អនិងប្រាក់ខែសមរម្យនោះឡើយព្រោះកម្ពុជាធ្លាប់មានបទពិសោធន៍អាក្រក់ម្ដងហើយរឿងបញ្ជូនពលករទៅប្រទេសបង់ក្លាដេសនិងប្រទេសនេប៉ាល់ដែលមិនបានផ្ដល់ប្រាក់ខែតាមការសន្យានិងបង្ខំឲ្យធ្វើការលើសកំណត់ជាដើមកម្ពុជាមានពលករចំណាក់ស្រុកជាង1,150,000នាក់កំពុងធ្វើការទាំងស្របច្បាប់និងមិនស្របច្បាប់នៅក្នុងប្រទេសចំនួន5ក្នុងនោះមានថៃកូរ៉េខាងត្បូងម៉ាឡេស៊ីជប៉ុននិងសិង្ហបុរីហើយពួកគេបានផ្ញើថវិកាជូនក្រុមគ្រួសារវិញប្រមាណជិត2,000 លានដុល្លារអាមេរិកក្នុងមួយឆ្នាំមួយឆ្នាំបាទលោកនាងជាទីមេត្រីលោករងឈុនប្រធានសហភាពសហជីពកម្ពុជាស្វាស្វែងរកកិច្ចសហការពីសមាគមរោងចក្រកាត់ដេរ G-Mark ដើម្បីរកដំណោះស្រាយធ្វើយ៉ាងណាកុំឲ្យសហភាពអឺរ៉ុបដកការអនុគ្រោះពន្ធពីកម្ពុជាលោករងឈុនបញ្ជាក់នៅក្នុងលិខិតផ្ញើជូនទៅប្រធានសមាគមរោងចក្រកាត់ដេរកម្ពុជាលោកវ៉ាន់ស៊ូអៀងនៅថ្ងៃទី24ខែតុលានេះថាកូនសោគឺស្ថិតក្នុងដៃរបបលោកហ៊ុនសែនដូច្នេះដើម្បីឲ្យសហភាពអឺរ៉ុបបន្តរក្សាប្រព័ន្ធអនុគ្រោះពន្ធគឺមានតែសមាគមរោងចក្រកាត់ដេរត្រូវតែទៅបញ្ចុះបញ្ចូលរបបលោកហ៊ុនសែនឲ្យទទួលយកលក្ខខណ្ឌរបស់សហភាពអឺរ៉ុបឯនោះទៅវិញទេលោករងឈុនស្នើឲ្យសមាគមថៅកែកាត់ដេរថៅកែរោងចក្រកាត់ដេរសហការគ្នាជាមួយខាងសហជីពរបស់លោកបាទឥឡូវនេះខ្ញុំបាទនឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយលោកប្រធានសហភាពសហជីពកម្ពុជាលោករងឈុនតាមទូរស័ព្ទតាក់ទងអំពីរឿងនេះបាទខ្ញុំបាទសូមជម្រាបសួរលោករងឈុនបាទបាទសូមជម្រាបសួរបាទបាទលោករងឈុនយើងឮថាខាងសមាគមកាត់ដេរជីម៉ាកនឹងបានស្នើទៅឲ្យសហភាពអឺរ៉ុបនឹងកុំឲ្យផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធនោះក៏ប៉ុន្តែលោកបានតបទៅខាងជីម៉ាកវិញថាគួរតែងាកទៅជជែកគ្នាជាមួយនឹងរដ្ឋាភិបាលឯនោះទៅវិញដើម្បីឲ្យគ្រប់តាមលក្ខខណ្ឌរបស់សហភាពអឺរ៉ុបតើទស្សនៈលោកនឹងយ៉ាងណាខ្លះដែលលោកមានទស្សនៈបែបនេះបាទជុំវិញបញ្ហានេះយើងទីមួយយើងឃើញចំណុចដែលជីម៉ាក់បានលើកឡើងវាស្របទៅនឹងការសម្ដែងកង្វល់របស់សហភាពសហជីពកម្ពុជាប៉ុន្តែក្រណគោលបំណងនៃការស្វាស្វែងរកអន្តរាគមន៍នឹងវាគោលដៅខុសគ្នាពីព្រោះជីម៉ាក់បានស្នើទៅសហភាពអឺរ៉ុបឲ្យគិតពិចារណាក្នុងការដកប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជានឹងហើយយើងឃើញថាលិខិតរបស់ជីម៉ាក់ចេញថ្ងៃ20បង្ហាញឲ្យឃើញថាបើសិនជាសហភាពអឺរ៉ុបដកប្រព័ន្ធអនុគ្រោះពន្ធ EBA ចេញពីកម្ពុជាវាប៉ះពាល់ទៅដល់ជីវិតរបស់កម្មករនិងសិទ្ធិញាតិរបស់កម្មករហើយជាទស្សនៈផ្ទុយទៅនឹងលោកនាយករដ្ឋមន្ត្រីបានលើកឡើងបាទនេះជាបញ្ហាដែលយើងត្រូវយកចិត្តទុកដាក់ពីព្រោះខាងសមាគមរោងចក្រកាត់ដេរនៅកម្ពុជាគេអ្នកវិនិយោគផ្ទាល់គេដឹងច្បាស់ថានៅពេលដែលសហគមន៍អឺរ៉ុបដកប្រព័ន្ធអនុគ្រោះពន្ធនឹងវាមានផលប៉ះពាល់ទៅលើកម្មករក៏ដូចជាផលប៉ះពាល់ទៅដល់អ្នកវិនិយោគទុនគេមិនអាចនាំសម្ពាធបំពាក់ទៅសហភាពអឺរ៉ុបដោយបងប្អូនគេមិនអាចទៅចំណេញទៅបានទេដូច្នេះនៅពេលហ្នឹងកម្មករខ្មែរនឹងបាត់បង់ការងារហ
ហើយមានផលប៉ះពាល់ទៅដល់អ្នកទទួលផលប្រយោជន៍ប្រយោលតាមរយៈកម្មករជាច្រើនដូចជាអ្នកលក់នៅតាមរោងចក្រដូចជាអ្នកមានផ្ទះជួលបន្ទប់ជួលអ្នកមានឡានដឹកកម្មករអីនឹងវាប៉ះពាល់រាប់លានអ្នកបើយើងគិតទៅហើយបញ្ហាទាំងអស់នេះខ្ញុំខាងសុខភាពយើងមើលឃើញកូនសោនៅក្នុងដៃរដ្ឋាភិបាលហើយចឹងបានបានជាស្ដារទៅសមាគមរដ្ឋកម្មាធិការនឹងថាការឬសកម្មភាពដើម្បីយើងធ្វើទីទៅបញ្ចុះបញ្ចូលរដ្ឋាភិបាលឲ្យទទួលយកលក្ខខណ្ឌសហភាពអឺរ៉ុបបើសិនជារដ្ឋាភិបាលទទួលយកលក្ខខណ្ឌសហភាពអឺរ៉ុបពេលហ្នឹង EBA ហ្នឹងមិនត្រូវបានដកចេញពីកម្ពុជាទេពីព្រោះហើយលក្ខខណ្ឌនេះអត់មានអីប្របាក់នឹងរដ្ឋាភិបាលនឹងទទួលទេពីព្រោះគ្រាន់តែកែលម្អស្ថានភាពនៅកម្ពុជាឲ្យឆ្ពោះទៅស្ថានភាពមុនថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ទៅនៅពេលហ្នឹងគេនឹងរក្សាទុកប្រព័ន្ធអនុគ្រោះពន្ធឲ្យកម្ពុជាបន្តទៀតហើយពីព្រោះយើងដឹងហើយលក្ខខណ្ឌរបស់សកលអរ៉ុបមាន6ចំណុចហើយ6ចំណុចហ្នឹងគិតថារដ្ឋាភិបាលមិនប្របាកនឹងទទួលទេគ្រាន់តែដោះលែងលោកកឹមសុខាឲ្យមានសេរីភាពឡើងវិញលើកលែងទោសសលុកសំដែងស៊ីហើយឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញហើយក្រុមប្រឹក្សាឃុំសង្កាត់5,700នាក់មកវិញហើយរៀបចំការបោះឆ្នោតនិងផ្ដល់ឲ្យសារព័ត៌មានដែលឯករាជ្យផ្សាយឡើងវិញសង្គមស៊ីវិលសមាគមនឹងអាចធ្វើសកម្មភាពឡើងវិញទៅពេលហ្នឹងគេនឹងរក្សា EBA នឹងឲ្យកម្ពុជាយើងបន្តទៅទៀតហើយបាទចំពោះលោករងឈុនថាលក្ខខណ្ឌទាំង6ដែលលោករៀបរាប់មកនេះមិនពិបាកធ្វើទេក៏ប៉ុន្តែតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ៊ានរំលោភច្បាប់យ៉ាងណាទៅបើគេរកបើគេកំពុងតែតឡាការកំពុងតែតាមដានឃើញថាលោកកឹមសុខាកំពុងតែអាចនឹងមានទោសឃុបឃិតអីជាមួយនឹងរដ្ឋបរទេសអីណាក៏បត់ជាតិអីដល់ថ្នាក់ណាថ្នាក់ណីអីចឹងហ្នឹងដូច្នេះមានន័យថាលោកសំលោកហ៊ុនសែនលើកឡើងញយដងណាហេតុអីក៏មកបង្ខំឲ្យគាត់នឹងបំពានច្បាប់រំលោភច្បាប់ដោយជាករណីលោកកឹមសុខាជាង1ឆ្នាំហើយហើយយើងឃើញការស៊ើបអង្កេតករណីទោសទណ្ឌរបស់គាត់នឹងមកដល់ពេលនេះក៏មិនទាន់ឃើញបង្ហាញថាមានទោសអ្វីដែរមកដល់ពេលនេះដូច្នេះស្ថិតនៅក្នុងការស៊ើបអង្កេតនៅឡើយទេហើយបើទស្សនៈអន្តរជាតិគេមើលឃើញថាវាមិនមែនជារឿងទោសបីអីទេវាជារឿងករណីនយោបាយនៅកម្ពុជាទេវាមិនមានកំហុសឆ្គងអីនោះទេអាហ្នឹងបើសិនជាយើងមើលនៅក្នុងរបាយការណ៍របស់អន្តរជាតិដែលគេធ្វើការវាយតម្លៃនៅលើស្ថានភាពវិបត្តិនយោបាយនៅកម្ពុជាយើងបាទបាទចំណុចទី2ទៀតដែលលោកលើកឡើងមិញថាលើកលែងទោសលោកសំរងស៊ីលើកលែងយ៉ាងម៉េចទៅកើតលោកថាស្រួលណាស់តាមពិតមិនស្រួលណាស់ពីព្រោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាគាត់នឹងកាត់ដៃចោលបើសិនជាគាត់ចុះហត្ថលេខាស្នើឲ្យមានការលើកលែងទោសលោកសំរងស៊ីមិនមែនជាការងាយស្រួលទេណាជ្រើសរើសរវាងការកាត់ដៃចោលហើយនិងរវាងទុកឲ្យលោកសំរងស៊ីនៅមានទោសតាមមើលយើងពិនិត្យមើលនយោបាយនៅកម្ពុជាយើងវាជានយោបាយដដែលដដែលពីព្រោះអាកាសនៃការលើកលែងទោសហ្នឹងមិនមែនជារឿងថ្មីទេបាទពីព្រោះលោកនាយករដ្ឋមន្ត្រីក៏ធ្លាប់សន្យាច្រើនដងហើយជំវិញបញ្ហាអស់ហ្នឹងប៉ុន្តែនៅពេលដែលស្វែងរកដំណោះស្រាយនយោបាយឃើញនៅពេលហ្នឹងគាត់បានលើកលែងជាបន្តបន្ទាប់ដោយកាលពីឆ្នាំ2013អីហ្នឹងដែលលោកសំរងស៊ីចូលស្រុកមុនហ្នឹងគួយករណីមានច្រើនដងក្នុងការលើកលែងអតុកអ្នកនយោបាយនឹងមិនមែនជារឿងថ្មីទេសម្រាប់រដ្ឋមន្ត្រីបាទអញ្ចឹងហើយបានជាខ្ញុំគិតថាវាអត់មានអីលំបាកទេនៅពេលដែលលោកនាយករដ្ឋមន្ត្រីលោកសុបាយចិត្តពេលហ្នឹងគាត់នឹងលើកលែងទោសឲ្យមានដំណោះស្រាយនយោបាយទៅពេលហ្នឹងវាអ្វីវាត្រូវបានបញ្ចប់ហើយ EBA ហ្នឹងនឹងត្រូវសហភាពអឺរ៉ុបរកសារទៅឲ្យកម្ពុជាវិញហើយគណៈចង់ឲ្យអ្នកនយោបាយយើងត្រូវដំកល់ផលប្រយោជន៍ពលរដ្ឋជាធំផ
ផលប្រយោជន៍ជាតិជាធំជាវៀងយកកថាផលប្រយោជន៍ក្រមផលប្រយោជន៍បកឬមួយអំណាចមិនហើយមិនបានគិតអំពីបរិបទខ្លួនឯងរងទុក្ខវេទនានៅចំណុចទី3ទៀតលោករងជនដែលមិនមែនជាការងាយស្រួលនោះដែលថាអនុញ្ញាតឲ្យមានគណៈបកសង្គ្រោះជាតិឡើងវិញលោករងជនបានជ្រាបហើយរហូតដល់លោករងជនលាលែងចេញពីគណៈកម្មការជាតិៀបចំការបោះឆ្នោតផងក្រោយពីមានការរំលាយគណៈបកសង្គ្រោះជាតិរំលាយនឹងគឺដោយសារតឡាការកម្ពុជារំលាយហើយបិទផ្លូវតវ៉ាទៅទៀតរួចបើបិទផ្លូវតវ៉ាទៅទៀតធ្វើម៉េចនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញបានលោករងជនទៅខ្ញុំបានលើកខាងដើមអញ្ចឹងពីព្រោះរឿងហ្នឹងមិនមែនជារឿងថ្មីទេវាជារឿងដដែលរឿងនយោបាយនៅកម្ពុជាយើងនៅពេលដែលយើងដោះស្រាយនៅវិបត្តិនយោបាយចេញនោះវាអ្វីក៏ត្រូវបានបញ្ចប់ហើយខ្ញុំមើលឃើញថាយើងជាខ្មែរដូចគ្នាក្រុមថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិក៏ខ្មែរហើយថ្នាក់ដឹកនាំគណៈបក្សប្រជាជនក៏ខ្មែរនិយាយភាសាខ្មែរដូច្នេះយើងអាចអង្គុយទៅចែកគ្នាស្វែងរកដំណោះស្រាយដើម្បីប្រយោជន៍ជាតិយើងទាំងមូលខ្ញុំគិតថាយើងទៅចែកគ្នាទៅនឹងមានច្រកចាញ់ដែរបាទខ្ញុំចាប់ត្រឹមនឹងចុះតាមពិតលោកថាមាន6ចំណុចមួយទៀតនឹងគឺថាបកគលតំណែងឲ្យមេឃុំចៅសង្កាត់របស់គណៈបកសង្គ្រោះជាតិដែលជាប់ឆ្នោតនឹងឡើងវិញមានរៀបចំការបោះឆ្នោតមានអនុញ្ញាតឲ្យមានសារព័ត៌មានឯករាជ្យអីឡើងវិញជាដើមប៉ុន្តែលោករងជនទាំង2ទាំង3ចំណុចនឹងលោកថាគឺអាស្រ័យទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះតែគាត់មានអារម្មណ៍ល្អគាត់ធ្វើអីក៏ធ្វើទៅកើតដែរសង្ឃឹមថាអញ្ចឹងទៅចុះឥឡូវងាកមកកិច្ចខិតខំប្រឹងប្រែងរបស់លោករងជនដើម្បីទៅជែកជាមួយជីម៉ាក់សូមឲ្យជីម៉ាក់បញ្យលទៅរដ្ឋាភិបាលវិញជាពិសេសទៅលោកហ៊ុនសែនវិញឲ្យអនុវត្ត6ចំណុចហ្នឹងលោកសង្ឃឹមបែបណាទេពេលណាដែលលោកអាចក្រៅទៅពីបញ្ជូនលិខិតទៅខាងជីម៉ាក់ហ្នឹងលោកអាចនឹងទៅជួបក្រុមមេអ្នកដឹកនាំជីម៉ាក់ហ្នឹងដើម្បីទៅជែកគ្នារឿងហ្នឹងដែរទេបាទឥឡូវនេះខ្ញុំមកទៅតែផ្ញើទៅលិខិតពេលឯងប្រកមកនេះទៅសមាគមជីម៉ាក់ហើយមកដល់ពេលនេះយើងមិនទាន់បានទទួលឆ្លាក់ចម្លើយពីខាងគណៈដឹកនាំសមាគមជីម៉ាក់នៅឡើយទេតែយើងសង្ឃឹមថានឹងមានការជួបប្រជែកគ្នាហើយយើងសហការគ្នាដើម្បីធ្វើយ៉ាងណារក្សា EBA នៅកម្ពុជាជាពិសេសគឺចង់យើងចង់ឃើញកម្មកតមិនបាត់បង់ឱកាសងារហើយយើងចង់ឃើញអ្នកវិនិយោគទុនដែលមានរោងចក្រនៅកម្ពុជាដែលធ្វើដែលបានបង្កើតការងារដូច្នេះវាត្រូវឆ្លើយគ្នាទៅវិញទៅមកទេកម្មកតក៏ត្រូវការរោងចក្ររោងចក្រក៏ត្រូវការកម្មកតដូច្នេះវាផលប្រយោជន៍បើប៉ះកម្មកតរោងចក្រក៏ប៉ះអញ្ចឹងយើងអាចទៅជែកគ្នាបានពីព្រោះបំណងការដាក់ការព្រួយបារម្ភដូចគ្នាអញ្ចឹងយើងនឹងអាចទៅជជែកថាតើយើងត្រូវធ្វើការទៀមទាបែបម៉េចឬមកយើងធ្វើញាតទៅដាក់រដ្ឋាភិបាលធ្វើញាតរួមអីយ៉ាងណាយ៉ាងណីដើម្បីផលប្រយោជន៍ដល់កម្មករក៏ដូចជាផលប្រយោជន៍ពេលនយោជកឲ្យខ្ញុំមើលឃើញថាកូនសាវគឺនៅក្នុងដៃរដ្ឋាភិបាលពីព្រោះមិនមែននៅក្នុងដៃសហភាពអឺរ៉ុបទេបាទបាទលោករងជនបើសិនជាលោកអាចឆ្លើយបានខ្ញុំចង់បានចម្លើយរបស់លោកបន្តិចតាក់ទងទៅនឹង G-Mark នេះនៅប្រទេសកម្ពុជាភាគច្រើនគឺថាតែងតែមាននិន្នាការទៅខាងនេះទៅខាងនោះមានបង្អែកជានិច្ចអ្នករកស៊ីអីជាដើមដាច់ខាតត្រូវតែទៅរកបង្អែកជាមួយនឹងរដ្ឋាភិបាលអីជាដើមក្រមសហជីពអីជាដើមអ្នកខ្លះទៅក៏ឯករាជ្យទៅអ្នកខ្លះនឹងក៏ត្រូវរដ្ឋាភិបាលជាស្ថាប័នដែលរដ្ឋាភិបាលបង្កើតឡើងដើម្បីប្រគ្រប់កិច្ចដើម្បីធ្វើការឲ្យរដ្ឋាភិបាលអីជាដើមតើជីម៉ាក់នេះជាសមាគមមួយដែលឯករាជ្យបម្រើផលប្រយោជន៍កម្មករទេឬមួយក៏ជាជីម៉ាក់នឹងមានចំហបែបណាដែរបាទជីម៉ាក់ប្រឡងមកមានចំហគឺថាមានចំហលំអៀងទៅខាងរដ្ឋាភិបាលមានន័យថាសមាគមជីម៉ាក់សហការជាមួយរដ្ឋាភិបាលជាដៃគូជាមួយរដ្ឋាភិបាលប៉ុន្តែទន្ទឹមនៅពេលនេះយើងមើលឃើញថាវាមានផលប៉ះពាល់នៅពេលដែលសហភាពអឺរ៉ុបដកប្រព័ន្ធអន្តរក្រឹត្យពន្ធ
ផលប៉ះពាល់ទៅនឹងនយោជកក្នុងការវិនិយោគនៅកម្ពុជាយើងនឹងពិព្រោះបាត់បង់នៅការអនុគ្រោះពន្ធក្នុងការនាំចេញវាធ្វើឲ្យប៉ះពាល់ទៅដល់ផលចំណេញរបស់នយោជកផងដែរដូច្នេះយើងសង្ឃឹមថាគាត់នឹងបញ្ចុះបញ្ចូលរដ្ឋនឹងចូលរួមមកបញ្ចុះបញ្ចូលជាមួយរដ្ឋាភិបាលដើម្បីឲ្យរដ្ឋាភិបាលត្រូវតែគិតពិចារណាឡើងវិញត្រង់ចំណុចដែលសហគមន៍អឺរ៉ុបចង់បានបាទបាទខ្ញុំបាទឧបមាទេលោករងឈុនឧបមានេះសង្ឃឹមថាខ្ញុំឧបមានេះខុសទៅចោះអ្វីដែលខ្ញុំនិយាយនេះឧបមាថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឃើញចំណុចទាំង6នឹងការដោះលែងលោកកឹមសុខាការលើកលែងទោសលោកសំរងស៊ីការធ្វើឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញឲ្យមានការបោះឆ្នោតឡើងវិញប្រគល់តំណែងក្រុមប្រឹក្សាឃុំសង្កាត់នៃគណៈបកសង្គ្រោះជាតិដែលជាប់ឆ្នោតនឹងឡើងវិញឲ្យមានសារព័ត៌មានឯករាជ្យឡើងវិញចំណុចទាំង6នេះឧបមាថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមើលឃើញថាពិបាកណាស់ធ្វើមិនកើតទេមិនស្រួលដោយលោករងឈុនរៀបរាប់ទេហើយទីបំផុតទៅសហភាពអឺរ៉ុបនឹងក៏ផ្ដាច់អាប្រព័ន្ធអនុគ្រោះពន្ធ EBA នឹងចេញទៅលោករងឈុនគិតថាតើកម្មកតទៅវិញកម្មកតជិត1លានអ្នកនឹងតើពួកគាត់មានការយល់ដឹងប៉ុណ្ណាដែរហើយគាត់គិតថាគាត់អាចយល់ដឹងថាតើនេះគឺជាបញ្ហាដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើឲ្យមានបញ្ហាក្នុងប្រទេសលោកដល់ពិភពលោកផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធឬមួយក៏កម្មកតអាចខឹងតាមការបញ្ជោះរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាមកពីក្រុមគណៈបកសង្គ្រោះជាតិនឹងទៅញុះញង់ឲ្យគេកាត់ផ្ដាច់លោករងឈុនចំពោះបញ្ហានេះកម្មកតគាត់យល់ច្បាស់ណាស់ពីព្រោះឥឡូវមានប្រព័ន្ធបណ្ដាញសង្គមគាត់ទទួលបានព័ត៌មានពិតដូច្នេះគាត់ធ្វើការវិនិច្ឆ័យបានត្រឹមត្រូវគាត់ដឹងថាអាការដែលផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធដោយសារអ្នកណាអ្នកនេះគាត់នឹងយល់ដឹងច្បាស់ពីព្រោះទោះបីបងប្អូនកម្មកកម្មការនីរៀនថាទទួលបានការអប់រំមានចំណេះដឹងតិចតួចប៉ុន្តែអាការដែលយល់ឃើញផុសគាត់នឹងគឺស៊ីជម្រៅគាត់ជល់ដឹងច្បាស់ថាអ្នកណាល្អអ្នកណាអាក្រក់គាត់យល់ដឹងច្បាស់មែនទែនពីព្រោះខ្ញុំមកធ្វើការជាមួយកម្មកជាង20ឆ្នាំមកហើយទោះបីតែគាត់មានចំណេះដឹងតិចតួចប៉ុន្តែការសម្រេចចិត្តការយល់ដឹងរបស់គាត់គាត់មានការយល់ដឹងខ្ពស់ហើយបាទបាទអរគុណលោករងឈុនដែលបានចូលរួមក្នុងកម្មវិធីផ្សាយទូរទស្សន៍របស់អាស៊ីសេរីនេះឱកាសនេះខ្ញុំបាទសូមអរគុណហើយសូមជម្រាបលានិងសូមជូនពរឲ្យការពិភាក្សាគ្នារវាងលោកហើយនិងក្រុមជីម៉ាក់នឹងប្រកបទៅដោយផ្លែផ្កាបាទសូមជម្រាបលាទៅត្រឹមនេះបាទសូមអរគុណសូមជម្រាបលាបាទអរគុណបាទបាទបាទលោកនេះនឹងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីស្រីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីករាយសុខស代